សួស្តីបាទថ្ងៃនេះខ្ញុំបានសូមច្រៀងចម្រៀងមួយបទដែលជាបទសម័យមិនមែនបទបុរាណទៀតទេបាទបទនេះមានចំណងជើងថាព្រះច័ន្ទសូមមិត្តភក្តិទាំងអស់ជួយស្ដាប់ហើយបើសិនជាចង់សោយបើសិនជាចង់ជេរជេរចោះបានណៃទេខ្ញុំអត់ថាអីទេអញ្ចឹងខ្ញុំសូមច្រៀងហើយណាបាទសូមអរគុណStay